្រិយមិត្តទូរទស្សនិកជនជាទីមេត្រីនៅថ្ងៃត្រង់នេះដែរគឺកញ្ញាចរិយាដែលបានអះអាងថាខ្លួនគឺជាអតីតគូស្នេហ៍របស់លោកផែសវណ្ណរតន៍នោះក៏បានធ្វើការសម្រេចចិត្តនឹងចេញមុខបកស្រាយសារជាថ្មីក្រោយពីអ្នកនាងធីសវណ្ណថាដាក់ពាក្យប្តឹងដោយទារសំណងជំងឺចិត្តចំនួន $200,000នៅមុននេះបន្តិចលោកហេងឡុងដែលជាប្រធានសមាគមសិល្បករខ្មែរដែលតែងតែជួយរកយុត្តិធម៌ជូនទៅដល់ជនរងគ្រោះដែលជាសិល្បករនៅក្នុងប្រទេសកម្ពុជានោះលោកក៏បានធ្វើការបង្ហោះសារនៅលើគណនី Facebook របស់ខ្លួននៅមុននេះបន្តិចយ៉ាងដូចនេះថាម៉ោង11ថ្ងៃត្រង់នេះប្អូនចរិយាព្រមចេញមុខបកស្រាយរឿងបញ្ហាជាមួយទៅនឹងអ្នកនាងធីសវណ្ណថានិងលោកផែសវណ្ណរតន៍យោងទៅតាមផេក Facebook របស់អ្នកនាងធីសវណ្ណថាក៏បានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនកាលពីម្សិលមិញយ៉ាងដូចនេះថានាងបានសម្រេចដាក់ពាក្យបណ្ដឹងប្តឹងឈ្មោះអេងចរិយាពីបទបរិហាគេជាសាធារណៈនិងគំរាមកំហែងហើយគេដោយនាងបានស្នើសុំទៅកាន់ព្រះរាជអាជ្ញាឲ្យឃុំខ្លួននិងផ្ដន្ទាទោសតាមច្បាប់ហើយទារសំណងជំងឺចិត្តចំនួន $200,000អាមេរិកផងដែរអ្នកនាងធីសវណ្ណថាដែលជាភរិយាស្របច្បាប់របស់លោកផែសវណ្ណរតន៍ក៏បានបញ្ជាក់នៅក្នុងផេកផ្ទាល់ខ្លួនរបស់នាងយ៉ាងដូចនេះថាល្ងាចនេះនាងខ្ញុំនិងស្វាមីសម្រេចដាក់ពាក្យប្តឹងឈ្មោះអេងចរិយាពីបទបរិហាគេជាសាធារណៈនិងគំរាមកំហែងហើយគេស្នើសុំព្រះរាជអាជ្ញាឃុំខ្លួននិងផ្តន្ទាទោសតាមច្បាប់និងទាមទារជំងឺចិត្ត $200,000ដោយឡែកលោកហេងឡុងដែលជាប្រធានសមាគមសិល្បករឯណោះវិញក៏បានបង្ហោះសារភ្លាមៗផងដែរដោយលោកក៏បានសរសេរសារសុំទោសទៅដល់អ្នកនាងធីសវណ្ណថាជាសាធារណៈយ៉ាងដូចនេះថាខ្ញុំបាទហេងឡុងសូមអភ័យទោសចំពោះប្អូនស្រីធីសវណ្ណថានិងស្វាមីដែលបានផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ថ្ងៃអាពាហ៍ពិពាហ៍អ្នកទាំងពីរសូមប្អូនទាំងពីរមេត្តាយោគយល់អស់លោកលោកស្រីអ្នកនាងកញ្ញាគួររំលឹកវិញផងដែរថាគឺកាលពីល្ងាចថ្ងៃទី31ខែតុលាឆ្នាំ2019កន្លងទៅនេះគឺចំដែលថ្ងៃអ្នកនាងធីសវណ្ណថារួមជាមួយទៅនឹងលោកផែសវណ្ណរតន៍គឺធ្វើពិធីសូត្រមន្តដើម្បីចូលរោងជ័យរៀបអាពាហ៍ពិពាហ៍គូស្វាមីភរិយាថ្មីនៅឯតំបន់អរ៉ែងនៅខេត្តកោះកុងក៏ប៉ុន្តែក៏ស្រាប់តែមាននារីម្នាក់ដែលមានឈ្មោះថាអេងចរិយាក៏បានចេញមុខអះអាងថាខ្លួនគឺជាអតីតគូស្នេហ៍របស់លោកផែសវណ្ណរតន៍ក៏ធ្វើឲ្យលោកហេងឡុងក៏បានយកវីដេអូឃ្លីបនៃការសន្ទនាដែលមានរយៈពេលជាង4នាទីនោះឡើងទៅលើគណនី Facebook របស់លោកភ្លាមៗដែលធ្វើឲ្យមហាជនបានជ្រាបទាំងអស់គ្នាក៏ប៉ុន្តែចំពោះទង្វើមួយនេះដែរគឺអ្នកនាងធីសវណ្ណថារួមជាមួយទៅនឹងស្វាមីក៏បានចាត់ទុកថានេះគឺជាបំណងដោយចេតនាបំផ្លាញកម្មវិធីដ៏មានន័យនៅក្នុងជីវិតរបស់នាងនិងថែមទាំងបរិហាគេនាងជាសាធារណៈទៀតផង